ចាធនធានគាជាតិប្រមានផាពីណីចំពោះធនធានគានាដែលមិនអនុវត្តប្រតិបត្តិការទូតសង្គ្រោះស្របទៅតាមការណែនាំ បយងតាមសារាចរណែនាំរបស់ធនធានគីជាតិនៃកម្ពុជាបានឲ្យដឹងថាធនធានគីជាតិកំពុងធ្វើការពង្រឹងទៅលើការអនុវត្តច្បាប់ឧបករណ៍ដែលអាចជួយដូរបាននិងប្រតិបត្តិការទូតសង្គ្រោះដែលត្រឹមត្រូវបយងតាមសារាចរណែនាំរបស់ធនធានគីជាតិនៃកម្ពុជាបានឲ្យដឹងថាធនធានគីជាតិកំពុងធ្វើការពង្រឹងទៅលើការអនុវត្តច្បាប់ឧបករណ៍ដែលអាចជួយដូរបាននិងប្រតិបត្តិការទូតសង្គ្រោះដែលប្រកាសឲ្យប្រើដោយប្រតិចក្រមលេខ ជាមួយគ្នាផងដែរធនធានគីជាតិនៃកម្ពុជាបានធ្វើការណែនាំទៅដល់គ្រឹះស្ថានធនធានគីនិងហិរញ្ញវត្ថុទាំងអស់តាមរយៈការផ្សព្វផ្សាយទៅដល់បុគ្គលិកនៅច្បាប់ស្តីអំពីឧបករណ៍អាចជួយនោះបាននិងប្រតិបត្តិការទូតសង្គ្រោះជាពិសេសមេត្រានានាដែលពាក់ព័ន្ធទៅនឹងការចេញផ្សាយការប្រើប្រាស់ការទូតមូលបានប្រទីនចាំមូលបានប្រទីនប្រទីនប័ត្រចាំមូលប្រទីនប័ត្រនិងក្រានរំលឹកបុគ្គលិកដែលមានភារកិច្ចពាក់ព័ន្ធ អាយុចតុកដាក់ពិនិត្យឲ្យប្រុងប្រយ័ត្នអំពីភាពត្រឹមត្រូវនិងគ្រប់គ្រងនៃនីតិលើមូលលបានប្រទីនប័ណ្ណចាសសេចក្តីណែនាំខាងលើបានក្រានរំលឹកទៅដល់អតិថិជនឲ្យបានយល់ច្បាស់អំពីលក្ខខណ្ឌនីតិវិធីនៃការចេញផ្សាយនិងការប្រើប្រាស់មូលប្រទីនប័ណ្ណមូលប្រទីនប័ណ្ណត្រូវតែទូទាត់សងនៅពេលបង្ហាញបើទោះបីជាមូលប្រទីនប័ណ្ណនោះបង្ហាញនៅមុខការប្រិឆេទនិមន្តការប្រិឆេទចេញផ្សាយក៏ដោយធនធានគីបោះហារិតចាត្រូវកត់ត្
ដើម្បីធានាគារជាតិនៃកម្ពុជាក្នុងរយៈពេល២ថ្ងៃបន្ទាប់ដើម្បីធានាគារជាតិនៃកម្ពុជាអនុវត្តសិទ្ធិប្រដានទីតោខាងវិន័យដោយនេះមានចែងនៅក្នុងច្បាប់ស្តីអំពីឧបករណ៍ដែលអាចជួយដូរបាននិងប្រតិបត្តិការទូតសង្គ្រោះ នឹងត្រូវទទួលរងនៅការពិន័យដោយមានចែងនៅក្នុងច្បាប់បទបញ្ញត្តិមួយចំនួនជាធរមានដែលកត់ចាប់ពីថ្ងៃទី11ខែកុម្ភៈឆ្នាំ2016នេះតទៅ